អនុទានតកតងទៅនឹងពាក្យ2ម៉ាត់គឺការឲ្យខ្ចីហើយនឹងសងត្រឡប់មកវិញទៀងទាត់ពេលវេលានឹងគ្រប់ចំនួនទាំងដើមទាំងការនៅពេលដែលយើងឲ្យអតិជនខ្ចីហើយអតិជនសងត្រឡប់មកវិញទៀងទាត់ពេលវេលានឹងគ្រប់ចំនួនទាំងដើមទាំងការវាគឺជាជោគជ័យមួយរបស់មន្ត្រីអនុទានក៏ប៉ុន្តែសម្រាប់ខ្ញុំមន្ត្រីអនុទានដែលកាន់តែជោគជ័យគឺការឲ្យខ្ចីហើយនឹងសងត្រឡប់មកវិញទៀងទាត់ពេលវេលាគ្រប់ចំនួនទាំងដើមទាំងការជាមួយនឹងការរីកចម្រើនរបស់អតិថិជនរបស់ខ្លួនអ្នកទាំងអស់គ្នាមិនអាចខ្លាយទៅជាមន្ត្រីអនុទានដ៏ជោគជ័យនិងត្រចះត្រចង់ពីលើអតិថិជនរបស់ខ្លួនបរាជ័យនោះទេ